Kamsdaina ke bomplain pray nang tabenang kamni some kom bomplain some kom gap tabenang ape wat men men bai bomplain na kromun lei navatra chap daam chu chai dai pray tambon aphirak nang sangkruh sat pray phnom tamau knong srok bati khaet ta keu ba yong tam ka bong hos sa poromien krai srok muoy kal pi thai ti muoy khai sai ha chnam 2022 luk nimak niyu sangkruh nang thai rasa sat pray nei ongka samponamot sat pray sauk sdai chompuh ការឈូសឆាយព្រៃនៅតំបន់ភ្នំតាម៉ៅព្រោះលោកយល់ថាព្រៃនៅទីនោះមានសារៈសំខាន់សម្រាប់មនុស្សនិងជីវិតសត្វព្រៃនៅទីនោះសូមស្ដាប់សំឡេងបទសម្ភាសន៍ Protection to mal pray, mal sat. Yung ke ai tu ang tuk somrap sat tuk pray tu gon line kla kla anang ape wat mabai bom plain. Yung kum at awi kum at sabai ke chu chai pray ting ah. Doi ke yung chang tuk kape pray somrap protection kmai nang somrap sat pray. Yung main kum dey dot lo. They demand pan barom. រីឯបរិភោគម្នាក់ទៀតដែលមាន Facebook ឈ្មោះគីមជីលីនបានសរសេរថាសង្គ្រោះភ្នំតាម៉ៅចាប់ពីវិនាទីនេះតទៅខ្ញុំធ្វើពហិការឈប់ស្ដាប់ឈប់គ្រប់គ្រងបទចម្រៀងនៃក្រុមហ៊ុនកាឡាក់ស៊ីណាវត្រាព្រមទាំងគម្រោងអចលនវត្ថុទាំងឡាយនៃក្រុមហ៊ុនផ្សារកសិផលធម្មជាតិលេងណាវត្រាឈប់គ្រប់គ្រងរាល់អាជីវកម្មលេងណាវត្រាកាលពីថ្ងៃទី1ខែសីហាឆ្នាំ2022ក្រុមហ៊ុនលេងណាវត្រាបានបញ្ជូនគ្រឿងចាក់ទៅឈូសឆាយព្រៃឈើនៅ ឧស្សាហ៍សួនសត្វភ្នំតាម៉ៅដែលនេះគឺជាសកម្មភាពអភិវឌ្ឍដែលបំផ្លិចបំផ្លាញសម្បត្តិជាតិរួមខាតប្រយោជន៍ជាតិនេះដែរជំវិញករណីដែលអស់លោកបានរិះគន់ក្រុមហ៊ុនខាងលើនេះដែរភ្នាក់ងារ TNM របស់យើងព្យាយាមទំនាក់ទំនងតាមប្រព័ន្ធ Telegram តាមរយៈអង្គការម្នាក់ដែរតែមិនទាន់មានការឆ្លើយតបតែទោះយ៉ាងណា TNM រងចាំទទួលការឆ្លើយតបថាករណីនេះពិតឬមិនពិតពីខ្ញុំបាទកៅរដ្ឋា ទូទូអនឡាញ TNM ប្រវិដាទឹកស្ព្រីងធម្មជាតិមានសារធាតុរ៉ែពីធម្មជាតិជំនួយដល់សុខភាពនិងត្រូវបានទទួលស្គាល់ស្តង់ដារអន្តរជាតិ ISO 9001:2018 ISO 22:2018 HACCP និង GMP ប្រវិដាទឹកស្ព្រីងសុខភាព